សូមជូនពាក្យទំនាយនៅក្នុងឆ្នាំ2020សម្រាប់បុគ្គលដែលកើតឆ្នាំវកមានលាភសំណាងខាងសេចក្តីស្នេហានិងការជួយជ្រោមជ្រែងច្រើនមិត្តដែលនាំលាភសំណាងបន្ថែមគឺឆ្នាំរោគនិងឆ្នាំជុតមនុស្សឆ្នាំវកទទួលបានការសម្ដៅប្រណីពីផ្កាយប្រចាំឆ្នាំនិងសម្ព័ន្ធមិត្តកណ្ដុររបស់ខ្លួនជាហេតុធ្វើឲ្យឆ្នាំ2020គឺជាឆ្នាំមានអំណោយផលមួយសម្រាប់រុក្ខីបុគ្គលឆ្នាំវកមានភាពទន់ភ្លន់ច្រើននិងមានទំនាក់ទំនងល្អប្រសើរជាមួយមនុស្សដទៃគំនិតច្នៃប្រឌិតកើនឡើងខ្ពស់បុគ្គលនេះគឺជាទីតាក់ទាញនៃចំណាប់អារម្មណ៍របស់អ្នកផងទាំងពួងគេអាចស្វែងរកការគ្រប់គ្រងពីគ្រប់ទិសទីប៉ុន្តែទោះជាស្ថានភាពជំវិញមានអំណោយផលខ្ពស់ក៏មនុស្សឆ្នាំវកមានបញ្ហាអស្ថិរភាពខាងផ្នែកផ្លូវចិត្តភាពរញ៉េរានិងការខ្វះជំនឿលើខ្លួនឯងអាចធ្វើឲ្យប៉ះពាល់ដល់ការចាប់យកឱកាសល្អៗនៅក្នុងឆ្នាំ2020នេះធម្មពលចក្រវាលមានភាពទន់ខ្សោយជាឥទ្ធិពលលើសភាពចិត្តរបស់មនុស្សឆ្នាំវកចំណុចខ្សោយនៃមនុស្សឆ្នាំវកលេចឡើងច្រើនមានដូចជាកង្វះជំនឿការងាយកើតមន្ទិលសង្ស័យចំពោះមនុស្សដែលចូលមកបែកខ្លួនមនុស្សឆ្នាំវកអាចជំនះបញ្ហាទាំងនេះបានដោយពង្រឹងធាតុដីមានដូចជាពាក់សម្លៀកបំពាក់ពណ៌លឿងនិងគ្រឿងអលង្ការធ្វើពីមាសលម្អដោយត្បូងពណ៌លឿងជាដើមដោះស្រាយបញ្ហាទាំងនេះបានហើយមនុស្សឆ្នាំវកអាចប្រើប្រាស់នៅសក្តានុពលនិងចំណុចវិជ្ជមានរបស់ខ្លួនទាក់ទាញនិងចាប់យកឱកាសល្អៗបានបុគ្គលឆ្នាំវកជាបុគ្គលរហ័សរហួនឆ្លាតវៃស្រាប់នៅពេលដែលផ្កាយជោគលេខ4រះចំរាសីរបស់គេអាចច្នៃប្រឌិតចេញនៅផលិតផលឬអាជីវកម្មប្រកបទៅដោយសក្តានុពលបុគ្គលឆ្នាំវកដែលមានអាជីពជាអ្នកនិពន្ធអ្នកច្នៃប្រឌិតអ្នកបង្កើតថ្មីអាចទទួលបានការទទួលស្គាល់មានគេឈ្មោះល្បីសរសើរលើស្នាដៃបង្កើតថ្មីរបស់ខ្លួនគេក៏តាក់ទាញការវិនិយោគនិងជំនួយដើមទុនដើម្បីពង្រីកអាជីវកម្មលើផលិតផលនិងគំនិតដែលខ្លួនមានឆ្នាំកណ្ដុរសម្ព័ន្ធមិត្តរបស់សត្វស្វារូបសំជាមួយផ្កាយជោគលេខ4នេះគឺជាសញ្ញាណបង្ហាញពីភាពជោគជ័យខាងរឿងមនោសញ្ចេតនាបុគ្គលនៅលីអាចភពប្រទះគូក្រងឈានដល់ការរៀបអាពាហ៍ពិពាហ៍នៅក្នុងឆ្នាំនេះមនុស្សមានក្រុមគ្រួសាររួចមានទំនាក់ទំនងប្រកបទៅដោយភាពផ្អែមល្ហែមនិងសុភមង្គលចំពោះបុគ្គលឆ្នាំវកធាតុឈើអាយុ76ឆ្នាំសុខភាពមិនអំណោយផលដែលអាចត្រូវចំណាយលុយកាក់ច្រើនដើម្បីពិនិត្យនិងថែរក្សារាងកាយរបស់ខ្លួនបុគ្គលនេះត្រូវសម្រាកលំហែឲ្យបានច្រើននិងតាមចំណីអាហារគេគួរប្រុងប្រយ័ត្នក្នុងខែកុម្ភៈឧសភានិងវិច្ឆិកាទោះជាសុខភាពរាងកាយមិនសូវរឹងមាំតែបុគ្គលឆ្នាំវកវ័យនេះមានភាពរីករាយច្រើនដោយទទួលបានការយកចិត្តទុកដាក់និងការថែរក្សាយ៉ាងកក់ក្តៅពីអ្នកនៅជុំវិញខ្លួនចំពោះបុគ្គលឆ្នាំវកធាតុភ្លើងអាយុ64ឆ្នាំអាចចាប់យកជោគសំណាងលុយកាក់នៅក្នុងឆ្នាំ2020នេះគេអាចទាក់ទាញជំនួយឬស្វែងរកដើមទុនវិនិយោគបន្ថែមលើមុខរបររបស់ខ្លួនផលចំណេញពីការប្រកបមុខរបររកស៊ីកើនឡើងច្រើនសន្ធឹកសន្ធាប់ដោយហេតុតែឆ្នាំនេះជាពេលវេលាមមាញឹកមួយភាពនៃហត់និងប៉ះពាល់ទៅដល់សុខភាពរាងកាយរបស់មនុស្សវ័យនេះគឺត្រូវចេះរក្សាតុល្យភាពការងារជីវិតគ្រួសារនិងសុខភាព
ទៅជាអត្តន័យនៃសេចក្តីសុខពិតប្រកបសម្រាប់ជីវិតរបស់គេចំពោះបុគ្គលឆ្នាំវកធាតដីអាយុ52ឆ្នាំមានប្រជាប្រិយភាពមានការគាំទ្រច្រើនប៉ុន្តែហារញ្ញវត្ថុមិនមានកំណើនគួរឲ្យកត់សម្គាល់នោះទេបុគ្គលវ័យនេះត្រូវប្រុងប្រយ័ត្នលើភាពតាក់ទាញនិងសន្តិចិត្តរបស់ខ្លួនដែលអាចបង្កើតនៃក្តីស្នេហ៍ក្រៅចំណងបំផ្លាញដល់សុភមង្គលក្រុមគ្រួសារហារញ្ញវត្ថុមិនសូវមានស្ថិរភាពការចំណាយកើនឡើងច្រើនលើការបង្កើតទំនាក់ទំនងឬរឿងមិនបានគ្រោងទុកដល់តីទៀតចំពោះបុគ្គលឆ្នាំវកធាតដែកអាយុ40ឆ្នាំមានភាពរវើរវាយកម្លាំងពលរាំងមាំមួននិងភាពវៃឆ្លាតក្នុងការច្នៃបង្កើតថ្មីពេលវេលានេះមានអំណោយផលសម្រាប់បង្កើតរបរដែលចេញពីគំនិតច្នៃបណ្ឌិតរបស់ខ្លួនមានសញ្ញាបង្ហាញពីការបាត់បង់លុយកាក់ខ្លះដែលអាចជាការខាតបង់នៅក្នុងមុខរបរឬការចំណាយលើខ្ទង់ដែលមិនបានគ្រោងទុកណាមួយចំពោះបុគ្គលឆ្នាំវកធាតុទឹកអាយុ28ឆ្នាំមានរាសីខ្ពស់ជាងគេនៅក្នុងអំបោវករបស់ខ្លួនលុយកាក់ហូរចូលច្រើនពីផលចំណេញមុខរបរឬពីគេមរតកមិនសល់ទុកអ្នកប្រកបការងារមានលទ្ធផលនឹងការទទួលស្គាល់លើស្នាដៃរបស់ខ្លួនបុគ្គលវ័យក្មេងអាចរៀបអាពាហ៍ពិពាហ៍នៅក្នុងឆ្នាំនេះដែលជារឿងមង្គលនាំលាភទ្រព្យសម្បត្តិទៅថ្ងៃមុខទៀតចំពោះទំនាយប្រចាំខែចាប់ពីថ្ងៃទី4កុម្ភៈដល់ថ្ងៃទី5មីនារឿងរ៉ាវស្មុគស្មាញជាច្រើនមិនទាន់ដោះស្រាយជ្រះស្រឡះបានអូបន្លាយបន្តមកដល់ពេលដើមឆ្នាំនេះម្យ៉ាងវិញទៀតខែនេះគឺជាខែឆុងសម្រាប់មនុស្សឆ្នាំវកបូកផ្សំជាមួយផ្កាយគ្រោះផងគេអាចភពប្រទះគ្រោះថ្នាក់ចរាចរណ៍របួសដល់រាងកាយឬអាចធ្លាក់ខ្លួនឈឺដល់ប្រការណាមួយបុគ្គលឆ្នាំវកគួរសម្រាប់លំហែនៅផ្ទះជាមួយក្រុមគ្រួសារប្រាកដការធ្វើដំណើរផ្លូវឆ្ងាយកិច្ចការទាំងឡាយទាំងពួងជួបប្រទះឧបសគ្គច្រើនរាងស្ទះពិបាកសម្រេចបានផលតាមបំណងប្រាថ្នាភាពតានតឹងកើតមានឡើងនៅក្នុងផ្លូវអារម្មណ៍គេត្រូវចេះរំសាយនិងដាក់ចុះបញ្ហាដែលដោះស្រាយមិនរួចទើបមិនប៉ះពាល់ធ្ងន់ធ្ងរដល់ដំណើរជីវិតប្រចាំថ្ងៃរបស់ខ្លួនចាប់ពីថ្ងៃទី6មីនាដល់ថ្ងៃទី4មេសាភាពផ្អែមល្ហែមកើតមាននៅក្នុងរង្វង់ក្រុមគ្រួសារមនោសញ្ចេតនាមិត្តភ័ក្តិនិងមនុស្សជាទីស្រឡាញ់មនុស្សឆ្នាំវកមានសេចក្តីស្ទុកកម្រិតខ្ពស់មានអារម្មណ៍ទន់ភ្លន់ស្ងប់ស្ងាត់ជាងសពមួយដងដោយសារតែបែបនេះគំនិតបញ្ញាស្មារតីមានភាពភ្លឺស្វាងអាចកិតច្នៃចេញនៅផលិតផលឬស្នាដៃប្លែកនៅក្នុងខែនេះប្រសិនបើគេចេះកែច្នៃបន្ថែមនិងវិនិយោគលើគំនិតរបស់ខ្លួនគេអាចបង្កើតមុខរបរយូរអង្វែងទៅថ្ងៃអនាគតវេលានេះមនុស្សឆ្នាំវកមានប្រជាប្រិយភាពខ្ពស់គួរឲ្យស្រឡាញ់រាប់អានបុគ្គលនៅលីវអាចជួបប្រទះគូក្រងប្រចាំជីវិតនៅក្នុងខែនេះរីឯអ្នកកំពុងសិក្សារៀនសូត្រក៏មានឱកាសប្រឡងជាប់ការប្រកួតប្រជែងនានាដែរចាប់ពីថ្ងៃទី5មេសាដល់ថ្ងៃទី5ឧសភាការយល់ច្រឡំចំនួនរឿងក្តីក្តាំងអាចកើតឡើងនៅក្នុងខែនេះមនុស្សនេះមានការក្តៅក្រហល់ក្រហាយមិនស្ងប់ចិត្តខ្លួនឯងនិយមបង្ករឿងរិះគន់អ្នកដទៃលក្ខណៈទាំងនេះកើតឡើងដោយសារអត្តពលផ្កាយចំនួនលេខ3មនុស្សឆ្នាំវកត្រូវព្យាយាមអត់ធ្មត់សង្កត់ចិត្តរិះគន់ស្ថាបនាលើខ្លួនឯងជាជាងចាប់កំហុសអ្នកដទៃគេគួរកាត់បន្ថយជំនួបឬកិច្ចប្រជុំសំខាន់សំខាន់កាត់បន្ថយការនិយាយស្ដីឬការចូលរួមធ្វើការជាក្រុមជាដើម
មនុស្សឆ្នាំវកគួរពិនិត្យនិងស្វែងរិះគន់ខ្លួនឯងព្រោះថារឿងរ៉ាវទំនាស់អាចកើតចេញពីសេចក្តីក្រោធរបស់ខ្លួនឯងជាជាងការបង្កហេតុពីមនុស្សនៅជុំវិញខ្លួនចាប់ពីថ្ងៃទី6ឧសភាដល់ថ្ងៃទី5មិថុនាឥទ្ធិពលផ្កាយជំងឺរះឡើងប៉ះដល់សុខភាពមនុស្សឆ្នាំវកប្រព័ន្ធការពាររាងកាយចុះខ្សោយជាហេតុដែលគេងាយឆ្លងជំងឺរីឯបុគ្គលដែលមានរោគប្រចាំកាយរោគគីទាំងឡាយនោះងាយរើឡើងវិញជាទីបំផុតប្រសិនបើគេពិនិត្យឃើញថាខ្លួនឯងមានសភាពទន់ខ្សោយគេគួរសម្រាកលំហែឲ្យបានគ្រប់គ្រាន់ជាជាងការប្រឹងប្រែងហួសហេតុដែលអាចបណ្ដាលឲ្យបាក់កម្លាំងការរក្សាសុខភាពបានល្អគឺជាលាបមួយសម្រាប់ចាប់យកលាបសំណាងដតីទៀតចាប់ពីថ្ងៃទី6មិថុនាដល់ថ្ងៃទី6កក្កដាវេលាពាក់កណ្ដាលឆ្នាំនេះជាវេលាមង្គលមានអំណោយផលខ្ពស់សម្រាប់មនុស្សឆ្នាំវកគេគួររហ័សរហួនឆក់យកឱកាសនៅក្នុងរយៈពេល3ខែបន្តបន្ទាប់នេះឲ្យជាប់ព្រោះលាបសំណាងកើតមានឡើងច្រើនតែគេងាយរសាត់បាត់ទៅវិញដែរម្យ៉ាងវិញទៀតឱកាសល្អល្អកម្រកើតមានណាស់សម្រាប់មនុស្សឆ្នាំវកក្នុងឆ្នាំនេះក្នុងខែនេះផ្កាយជោគរះឡើងជួយរំលាយឧបសគ្គនិងការរាំងស្ទះទាំងឡាយចេញអស់ពីផ្លូវរបស់មនុស្សឆ្នាំវកការខិតខំប្រឹងប្រែងនេះពេលកន្លងមកត្រូវបានគេទទួលស្គាល់និងផ្ដល់តម្លៃខ្ពស់គេមានឱកាសទទួលបានការឡើងឋានៈបុណ្យស័ក្តិឬការផ្ដល់រង្វាន់លើកទឹកចិត្តណាមួយក្នុងវេលានេះដែរការរកស៊ីដំណើរការរលូនទៅមុខជាមួយនឹងផលចំណេញខ្ពស់វេលានេះជាពេលមង្គលសម្រាប់ពង្រីករបរឬបោះទុនវិនិយោគបន្ថែមចាប់ពីថ្ងៃទី7កក្កដាដល់ថ្ងៃទី7សីហាជោគលាភនៅបន្តកើតមានជាពិសេសនោះគឺជោគលាភមុខរបររកស៊ីលុយកាក់ផលចំណេញហូរចូលច្រើនហើយមនុស្សឆ្នាំវកមានឱកាសថ្មីថ្មីបន្ថែមទៀតនៅក្នុងវេលានេះសម្រាប់ពង្រីកមុខរបររកស៊ីឬវិនិយោគមុខចំនួនថ្មីរយៈកាលនេះក៏មានអំណោយផលខ្ពស់ក្នុងការរៀបចំផែនការយុទ្ធសាស្ត្រសម្រាប់ការងារទៅថ្ងៃមុខទៀតដែរការផ្លាស់ទីលំនៅឬការផ្លាស់ការងារអាចធ្វើបាននៅក្នុងខែនេះព្រោះនាំមកនៅលាភសំណាងដល់រូបគេចាប់ពីថ្ងៃទី7សីហាដល់ថ្ងៃទី7កញ្ញាជោគសម្បត្តិមហិមាបង្ហាញខ្លួននៅក្នុងខែនេះអ្នកប្រកបមួយរបរជួញដូរភពប្រទេសផលចំណេញខ្ពស់និងមានអតិថិជនច្រើនការវិនិយោគពីមុនហុចផ្លែផ្កាសន្ធឹកសន្ធាប់ដែលអាចធ្វើឲ្យគេរីករាយជាមួយនឹងផលលាភទាំងនោះនៅក្នុងខែនេះមនុស្សដែលធ្លាប់ចំពាក់បំណុលក៏អាចសងត្រឡប់មកវិញនៅលុយកាក់ដែលបានខ្ចីធ្វើត្បិតតែផ្កាយមានអំណោយផលតែថាមពលប្រចាំខែនេះមិនសមប្រកបសម្រាប់ពង្រីកមុខរបរឬបង្កើតអាជីវកម្មថ្មីនោះទេមនុស្សឆ្នាំវកក៏មិនគួរប្រារព្ធពិធីសំខាន់សំខាន់ក្នុងខែនេះដែរប្រសិទ្ធភាពយិនមានសភាពខ្លាំងក្លាមិនសមស្របសម្រាប់ពិធីផ្សេងៗនោះទេចាប់ពីថ្ងៃទី8កញ្ញាដល់ថ្ងៃទី7តុលាបុគ្គលឆ្នាំវកគួរបង្កើនការប្រុងប្រយ័ត្នចំពោះមនុស្សផ្លែមុខរាសីរបស់គេត្រូវប្រទះមនុស្សបោកប្រាស់អ្នកមិនស្មោះត្រង់បន្លំចូលគេងប្រយោលឬបង្កាច់បង្ខូចគេឈ្មោះរបស់ខ្លួនមានសញ្ញាបង្ហាញពីការបាត់បង់លុយកាក់អាចដោយសារការបោកប្រាស់ការវិនិយោគខុសឬការចំណាយមិនរំពឹងទុកណាមួយដោយសារតែលក្ខណៈបែបនេះមនុស្សឆ្នាំវកត្រូវផ្អាកការសម្រេចចិត្តសំខាន់ៗនៅក្នុងរឿងរកស៊ីជៀសវាងដាក់ទុនវិនិយោគទាំងប្រថុយប្រថានដោយមិនបានពិចារណាដិតដល់
ចំពោះអ្នកប្រកបការងារអំពើកាច់កុងនៅក្នុងកន្លែងធ្វើការកើតមានឡើងទោះបីជាយ៉ាងណាបុគ្គលនេះមិនត្រូវតបតដោយកំហល់នោះទេគេគួររក្សាភាពស្ងៀមស្ងាត់ខិតខំប្រឹងប្រែងបន្តការងារប្រកបទៅដោយភាពស្មោះត្រង់នោះការពិតនឹងបង្ហាញចេញដោយឯកឯងចាប់ពីថ្ងៃទី8តុលាដល់ថ្ងៃទី6វិច្ឆិកាកិច្ចការដែលបានអាក់ខានពីពេលមុនអាចដំណើរការទៅមុខរលូននិងបញ្ចប់ដោយជោគជ័យមនុស្សមានអត្តពលបង្ហាញខ្លួនឡើងជួយជ្រោមជ្រែងដល់បុគ្គលឆ្នាំវកឲ្យសម្រេចក្តីបំណងរបស់ខ្លួនមិនត្រឹមតែប៉ុណ្ណោះគេអាចទទួលបានការបង្ហាត់បង្ហាញផ្លូវឆ្ពោះទៅរកភាពរីកចម្រើនឧត្តុង្គឧត្តមជោគលាភខាងផ្នែកលុយកាក់ក៏កើតមានច្រើនសម្រាប់រូបគេដែរមនុស្សឆ្នាំវកត្រូវប្រើប្រាស់ពេលវេលានេះឲ្យអស់ពីលទ្ធភាពចូលរួមកិច្ចការសង្គមជួបមនុស្សផ្លែកមុខដើម្បីបង្កើតបណ្ដាញមានប្រយោជន៍សម្រាប់មុខរបរឬការងាររបស់ខ្លួនព្រោះថាអ្នកដែលត្រូវជួបគឺសុទ្ធតែអាចជាអ្នកនាំលាភសំណាងមកដល់រូបគេចាប់ពីថ្ងៃទី7វិច្ឆិកាដល់ថ្ងៃទី6ធ្នូផ្កាយគ្រួលេខ5រះឡើងជាថ្មីនាំមកនៅភាពតានតឹងនិងឧបសគ្គមិនរំពឹងទុកនានាជំងឺដង្កាត់ក៏អាចកើតមានឡើងដែរនៅក្នុងខែនេះមនុស្សឆ្នាំវកត្រូវប្រយ័ត្នប្រយែងត្រូវតែរៀបចិត្តពិចារណាឲ្យបានគ្រប់ជ្រុងជ្រោយមុនចាប់ផ្ដើមធ្វើកិច្ចការសំខាន់សំខាន់អ្វីមួយការរកស៊ីក៏ប្រទះនូវភាពហត់នឿយជាងសពមួយដងនិងខ្វះអ្នកជួយជ្រោមជ្រែងឬសហការដល់រយៈកាលនេះគឺជាពេលដែលត្រូវអត់ធ្មត់កម្រិតខ្ពស់នូវភាពស້ອຍនិងរសាត់បាត់ដោយឯកឯងចាប់ពីថ្ងៃទី7ធ្នូដល់ថ្ងៃទី5មករាឆ្នាំ2021កាយមនោសញ្ចេតនារះត្រួតគ្នាមនុស្សនៅលីវអាចភពប្រទេសគូក្រងនិងឈានដល់ការរៀបមង្គលការនៅក្នុងខែនេះជាក់ស្ដែងរយៈពេលនេះគឺជាពេលមង្គលសម្រាប់ពិធីផ្សេងៗប្រចាំជីវិតរបស់គេបុគ្គលឆ្នាំវកវ័យក្មេងមានបញ្ញាគិតច្នៃចេញជាលទ្ធផលឬវត្ថុអ្វីមួយប្លែកចំណែកឯអ្នកនិពន្ធអ្នកសិល្បៈវិញគេមានប្រជាប្រិយភាពឡើងខ្ពស់ជាទីពេញនិយមរបស់ប្រិយមិត្តខ្លួនអំឡុងខែចុងឆ្នាំមនុស្សឆ្នាំវកមានអារម្មណ៍ស្រស់ស្រាយទន់ភ្លន់ជាងរាល់ដងហើយคล้ายជាទីរាប់អានរបស់មនុស្សនៅក្បែររយៈកាលនេះអំណោយផលសម្រាប់ការបង្កើតទំនាក់ទំនងនានាចាប់ពីថ្ងៃទី6មករាដល់ថ្ងៃទី3កុម្ភៈឆ្នាំ2021មនុស្សឆ្នាំវកត្រូវទប់ស្មារតីអត់ធ្មត់សង្កត់ចិត្តចាប់ពីខែនេះទៅព្រោះអត្តពលផ្កាយចំនួនចាប់ផ្ដើមកើតមានហើយនៅបន្តដល់ឆ្នាំក្រោយទៀតសេចក្តីខឹងក្រោធភាពឆេវឆាវឥតទំនងគឺជាឥរិយាបថដ៏គ្រោះថ្នាក់របស់មនុស្សឆ្នាំវកបញ្ចេញទៅលើមនុស្សជំនាញខ្លួនហើយអាចបង្កភាពប្រេះស្រាំយូរអង្វែងរឿងយល់ខុសតូចតាចអាចคล้ายជារឿងធំបុគ្គលឆ្នាំវកត្រូវជៀសវាងបញ្ចេញមតិយោបល់ច្រើនគួរផ្អាកការចូលរួមកិច្ចការក្រុមឬកិច្ចប្រជុំចរចាសំខាន់មួយរយៈនិងព្យាយាមតាំងសមាធិរងាប់អារម្មណ៍ដើម្បីកាត់បន្ថយឥទ្ធិពលផ្កាយគ្រោះនេះបាទពុកម៉ែបងប្អូនចំពោះពាក្យទំនាយនៅក្នុងឆ្នាំ2020សម្រាប់បុគ្គលដែលកើតឆ្នាំវកនេះសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសិនសូមអរគុណដល់ការតាមដានទស្សនាហើយក៏សូមធ្វើការអភ័យទោសរកកំហុសក៏ឆ្គងដែលធ្វើការអត្ថាធិប្បាយទៅមានភាពឡោលឬខុសអក្ខរាវិរុទ្ធដល់ប្រការណាមួយខ្ញុំបាទសូមអរគុណសូមគោរពលា